Jean Paul Getty គាត់ គឺជា មហាសេដ្ឋី ខាង ប្រេង គាត់ បាន និយាយ ថា ត្រូវ ប្រមូល ទិញ នៅ ពេល ដែល គេ ផ្អើល លក់ ហើយ ត្រូវ ប្រមូល លក់ នៅ ពេល ដែល គេ ត្រូវ ការ ទិញ វិញ ដោយ រូបមន្ត នេះ គាត់ បាន មាន បទ ពិសោធន៍ ក្នុង ការ អនុវត្ត ផ្ទាល់ នៅ ឆ្នាំ 1920 នៅពេលដែលសហរដ្ឋអាមេរិកមានវិបត្តិសេដ្ឋកិច្ចដែលធ្វើឲ្យអាជីវកម្មជាច្រើនបានបាត់ទ្វារនៅពេលដែលអាជីវកម្មជាច្រើនបានបាត់ទ្វារប្រេងក៏លក់លែងដាច់ហើយនៅពេលដែលប្រេងលក់លែងដាច់ក្រុមហ៊ុនដែលផលិតប្រេងទាំងប៉ុន្មាននោះគឺនាំគ្នាលក់ចេញលក់ក្រុមហ៊ុននឹងចេញលក់ទាំងក្រុមហ៊ុនលក់ទាំងប្រេងហើយការលក់ចេញនោះគឺក៏ធ្វើឲ្យផ្អើលទៅដល់ចេនពូលគីធីដែរសហការីរបស់ចេនពូលគីធីបានប្រជុំគ្នា ហើយបានឲ្យយោបល់ទៅប្រធានរបស់ខ្លួនគឺចេនពូលគីធីហ្នឹងថាគេលក់ចេញអស់ហើយយើងត្រូវតែលក់ចេញដែរទៅដើម្បីយកលុយសងបំណុលគេនិងទូទាត់ការចំពាក់មួយចំនួនពីព្រោះអាជីវកម្មផ្សេងទៀតឡើងដំណើរការគេឡើងត្រូវការប្រេងហើយក្រុមហ៊ុនប្រេងជាច្រើនគេកំពុងតែសម្រុកលក់ក្រុមហ៊ុននិងលក់ប្រេងចេញចេនពូលគីធីក្រោយពីគាត់បានស្ដាប់ សហការីនឹងជាទីប្រឹក្សាជំនាញរបស់គាត់ហើយគាត់បិទភ្នែកមកសន្ទុះគាត់ក៏ហាមាត់មកវិញថាយើងត្រូវធ្វើផ្ទុយពីពួកគេយើងត្រូវប្រមូលទិញប្រេងនិងក្រុមហ៊ុនប្រេងទាំងអស់ដែលគេលក់នោះមកដាក់លើកណ្ដាប់ដៃរបស់យើងតែម្នាក់ត្រាប់ពេលហ្នឹងសហការីរបស់គាត់ស្លាំងខ្លាំងមិនដឹងថាប្រធានហ្នឹងមានគំនិតយ៉ាងម៉េចទេ សហការីខ្លះចាក់ចេញពីគាត់ដោយសារគិតថាគាត់មានអ្នករឹងរូសហើយក្រុមហ៊ុននឹងជួបបញ្ហាធំ សហការីខ្លះទៀតក៏នៅជាមួយគាត់ហើយធ្វើកិច្ចការងារប្រមូលទិញប្រេងមួយបារ៉ែល 10 ដុល្លារ ក្រោយពីគាត់ប្រមូលទិញហើយសេដ្ឋកិច្ចក៏ចាប់ផ្ដើមងើបឡើងវិញបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងហើយក្នុងការងើបឡើងវិញបន្តិចម្ដងនោះត្រូវការចាំបាច់គឺថាមពលគឺប្រេងហ្នឹងការត្រូវការចាំបាច់នេះធ្វើឲ្យគាត់ចាប់ផ្ដើមចំណេញកប់កដោងកាលដែលគាត់ទិញចូលកាលដែលគេផ្អើលលក់ឲ្យគាត់នោះមួយបារ៉ែល 10 ដុល្លារដល់តែគាត់លក់ចេញវិញមួយបារ៉ែល 90 ដុល្លារហើយឡើងជាបន្តបន្ទាប់ដល់ 100 ដុល្លារ ដល់ 110 ដុល្លារពីព្រោះថាពេលនោះអត់មានអ្នកណាមានប្រេងលក់ទៀតទេនៅក្នុងទីផ្សារហ្នឹងគឺមានតែគាត់ម្នាក់ឯងទេដែលមានប្រេងលក់ដូច្នេះហើយគាត់ដំឡើងតម្លៃប្រេងយ៉ាងកប់ក្ដោងដែលធ្វើឲ្យគាត់ចំណេញនិងក្លាយទៅជាមហាសេដ្ឋីកំពូលផ្នែកប្រេងរបស់សហរដ្ឋអាមេរិកហើយក៏បានបន្សល់ទុកនៅទ្រឹស្ដីដែលថាទិញនៅពេលដែលគេផ្អើលលក់ហើយ ត្រូវប្រមូលលក់វិញនៅពេលដែលគេត្រូវការទិញមិនមែនចង់ទិញទេទ្រឹស្ដីនេះក៏ត្រូវបានវ៉ារ៉ិនបាហ្វេតយកមកអនុវត្តនៅក្នុងកិច្ចការងារវិនិយោគរបស់គាត់ជាពិសេសនៅក្នុងការទិញពាក្យហ៊ុនគឺគាត់ខ្លាំមើលទិញពាក្យហ៊ុននៅពេលដែលពាក្យហ៊ុនធ្លាក់ចុះនៅពេលដែលមនុស្សម្នាគេផ្អើលលក់គឺគាត់ចាប់ដើមទិញទិញថោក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 បន្ទាប់ពីទិញថោកហើយគាត់ ទុកលក់នៅពេលដែលឡើងថ្លៃវិញទាំងចេនពូលគេធីទាំងវ៉ារ៉ិនវ៉ាហ្វេតសុទ្ធតែយល់ឃើញថាគ្មានស្ថានភាពអាក្រក់ណាអាចមានអាយុកាលវែងអន្លាយទេស្ថានភាពអាក្រក់តែងតែមានអាយុខ្លីដោយសារតែមនុស្សពេលដែលជួបស្ថានភាពអាក្រក់មនុស្សនឹងរិះគិតរោគដំណោះស្រាយដើម្បីដោះស្រាយបញ្ហាអាក្រក់នោះដោយមនុស្សមិនសុខចិត្តស្លាប់ក្នុងស្ថានភាពអាក្រក់ទេតែស្ថានភាពអាក្រក់ធ្វើឲ្យគេរើបំរះនិងគិតបញ្ច្រាស់ទិសព្រមទាំងរោគដំ